ប្រិមត្តជាទីមេត្រីដើម្បីជាការអគុណសម្ដេចតេជោហ៊ុនសែននៅការលះបង់កម្លាំងកាយកម្លាំងចិត្តចំពោះប្រទេសជាតិលោកតាវ័យ82ឆ្នាំម្នាក់ប្រកាសចង់ជួបសម្ដេចជូនវត្ថុបុរាណលោកតាម្នាក់ដែលមានអាយុ82ឆ្នាំត្រូវបានគណៈនៃ Facebook មួយប្រកាសឲ្យដឹងអំពីបំណងដែលចង់ជួបសម្ដេចតេជោហ៊ុនសែនផ្ទាល់ដើម្បីជូនវត្ថុបុរាណអាយុជិត300ឆ្នាំមួយទុកជាអនុស្សាវរីយ៍ យោងតាមគណៈនៃហ្វេសប៊ុកដែលមានឈ្មោះថាសាណាមាសបានបង្ហោះឲ្យដឹងកាលពីថ្ងៃទី26មករាកន្លងទៅថាកងត្រីនៅចោមចៅជនមេយុ82ឆ្នាំកងចង់ជួបសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីផ្ទាល់ដើម្បីជូនវត្ថុបុរាណមួយដែលមានអាយុកាលជិត300ឆ្នាំដើម្បីទុកជាវត្ថុអនុស្សាវរីយ៍អរគុណដល់សម្ដេចដែលបានលះបង់កម្លាំងកាយចិត្តដើម្បីបុព្វហេតុជាតិតាំងពីបាតដៃទទេរហូតមានការរីកចម្រើនមានសុខសន្តិភាពក្នុងប្រទេសកន្លងមកជាង40ឆ្ន
គម Facebook ជាច្រើននាំគ្នាសេចក្តីរំលែកប្រកាសរឿងមួយនេះដល់ទៅជាង4000អ្នកឯណោះមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកខ្លះមិនសិនទំព័រ Facebook សម្ដែងដីជោផងដែរជាមួយគ្នានោះមានគណៈនៃមួយបានបញ្ចេញមតិឲ្យដឹងថាតាមខ្ញុំមើលទៅដូចជាប៉ាន់ដោះដែលជាប្រភេទប៉ាន់តែមួយប្រភេទមានដោះនៅផ្នែកបាតទោះជាលៀងសម្អាតយ៉ាងណា ຕົກຫມួយຍົບກໍມີດໍຕາຍຈັ່ງຫມົກອາດຊົງຮົບຕາຍບານທໍາມະດາຈ້າລູກຕາໄວຮົດຕໍ່ດອລ82ឆ្នាំໃຫ້ກໍອາດຄືມີບໍານອງຈອງຢູ່ສໍາດັດໄດ້ໂຈຮຸນຊາຍພຕົນໃຫ້ໂດຍມີວັດຖຸອະນຸສາວຣີຈຸນສໍາດັດໄດ້ພຕົນຄືວັດຖຸບູຣານອາຍຸຈິດ300ឆ្នាំໃຫ້ໄດ້ຈະປະເພດປັນຕາຍດອສສະສານມື້ນີ້ ដើម្បីជាការអរគុណដល់សម្ដេចតេជោដែលលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីបុព្វហេតុជាតិតាំងពីបាតដៃទទេរហូតដល់មានការរីកចម្រើនហើយមានសុខសន្តិភាពបងប្អូនរបស់យើងរស់នៅប្រកបដោយសេចក្តីសុខចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើលោកតានឹងសម្ដែងបំណងដែលចង់ជួបសម្ដេចដែរឬទេ ចាអរគុណប្រិយមិត្តទាំងអស់គ្នាសូមចុចsubscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា